គ្រឿងផ្សំរបស់យើងមានក្តាមថ្មមួយដែលធ្វើរួចស្រេចម្នាស់មួយចំហៀងកាត់ជាដុំគ្រឿងបុកស្រាប់មួយកូនចានទឹកត្រីមួយស្លាបព្រាកាហ្វេស្ករសមួយស្លាបព្រាកាហ្វេម្សៅស៊ុបមួយស្លាបព្រាកាហ្វេខ្ទឹមស3កំពឹសចិញ្ច្រាំឲ្យម៉ត់ស្លឹកក្រូចសើចហាន់ជាកង់ជីបន្លែហាន់ជាកង់ម្ទេសក្រហមហាន់ជាកង់ខ្ទិះដើម1ចានខ្ទិះទឹកទី2 1ចានចាក់ខ្ទិះដើមរបស់យើងនឹងចូលហើយយើងកូរវារហូតដល់ឡើងដល់ឈ្ងុយដល់ពេលដែលគ្រឿងយើងឡើងខាប់ហើយយើងដាក់គ្រឿងរបស់យើងចូលចាក់ទឹកត្រីសសាច់ស៊ុបគ្រឿងផ្សំខ្ទឹមសតែហើយthêmទឹកខ្ទិះពីយើងតិចកុំឲ្យខ្លោចកូរវាឲ្យសព្វហើយវាឡើងក្លិនឈ្ងុយហើយយើងតែមកយើងដាក់ក្តាមរបស់យើងចូលយើងឆាគ្រឿងរបស់យើងជាមួយក្តាមឲ្យសព្វណាវាក្លិនឈ្ងុយដល់ពុះហើយយើងចាក់ម្នាស់របស់យើងនេះចូលឆាម្នាស់យើងឲ្យសព្វហើយយើងចាក់ខ្ទិះដូងដែលយើងនៅសល់ចាក់ចូលឲ្យអស់យើងបង្អស់ក្តាមយើងនឹងឲ្យរៀងយូរតិចព្រោះអីក្តាមយើងវាធំអញ្ចឹងយើងទុកឲ្យយូរតិចឲ្យវាឆ្អិនហើយឲ្យវារៀងទឹកតិចចាំយើងបិទភ្លើងតមកយើងដាក់ជីបន្លែរបស់យើងចូលហើយយើងអាចបិទភ្លើងបាន You